ឥឡូវយើងមកដល់តំបន់ទឹកជ្រោះអឺជាន់ទី1នេះទឹកជ្រោះជាន់ទី1ទឹកជ្រោះជាន់ទី1ធ្វើឲ្យទេសចរយើងមានការចាប់អារម្មណ៍ជាច្រើនទេសចរយើងចាប់អារម្មណ៍មានដល់ដល់3នាក់នោះមិនទៅជ្រៅពេកអីកាចាតំណងវាអូយល្អមែនតាកាចាទៅទេយើងមកលេងទឹកជ្រោះស្វាឆាយត្រាក់ទឹកក៏ដឹងឯណាអូបាទទឹកអូមេឃខ្មៅទៀតហើយបងប្អូនមើលទៅយប់នេះមកមើលតន់ទៀតដែរយើវោឈឹកជើងហ្នឹងលោកអើយទឹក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 ហូរច្រើនណាស់មិនទៅឯងទឹកទឹកហូរខ្លាំងបានហើយចាំងលេងប៉ះក៏លេងទៅបងប្អូនមិនដាសបាយអត់ភ្ញៀវជាតិភ្ញៀវជាតិដល់ភ្ញៀវអត់ជាតិអត់កាប់មុខអើយភ្ញៀវយើងបានល្អចឹងសបាយណាស់ដល់ទឹកជ្រៅវ៉ាវអូយស្លោអញ្ញឹមឌីណាច្រើនអេមានឡុងហ្នឹងឡាយឡាយមើលទឹកអូមើលរោខ្វាក់ឯងងូតទឹកប៉ុណ្ណឹងនិសាចង់ងូតទឹកឯងមើលតែយាកុំខាត់ខ្ញុំខ្ញុំចង់ងូតទឹកនិសាមាន12នាក់នោះអូនេះអានកុំមិនមកអត់តាន់លិចឥឡូវលិចអស់ហើយអាភ្ញៀវជាតិភ្ញៀវជាតិនិងភ្ញៀវអត់ជាតិកំពុងលេងទឹកយោអាយ៉ាទឹកមកទឹកណាទូទឹកអើយអាយ៉ាអាយ៉ាអាលេងអ่ะមិនមែនលេងទឹកណាលេងអ่ะប៉ណ្ណឹងក៏សប្បាយគាត់ដែរយ៉ាយ៉ាលេងធ្វើយ៉ៃនឹងបន្លាយលឺលេងលេងសប្បាយចិត្តអ្ហ៎បន្លាយលឺមែនអ្នកផ្ទះនោះឆ្ងល់អញដែរលេងនៅនឹងផងទឹកអាចនឹងវាក្រោយអរេទៅវាហូរអីហ៎អើនេះសាលីសាចាំងកែបខ្ញុំនោះទឹកដែរបាទយើងរីឡាក់នេះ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 ខ្ញុំជាតិខ្ញុំអត់ជាតិបងប្អូនលេងសាច់នេះលេងអីលេងមួយទឹកបងអោអូទៅតាមបងតាមហ្នឹងមិនអត់អត់លេងទេណាមិននេះមកតាមយកនេះបាញ់ចាំចាក់កុនទេមកតាមហ្នឹងលុយត្រូវជាចាត់ទុកជាមុខទេចាក់កុនហ្នឹងលុយໄຂចាក់ខ្លួនមកលុយស្រួលអាចស្មៅណ៎អត់មិនឡើងស្មៅហ៎អត់មិនយ៉ាងបាទអូខេបាយបាយ